លោកស្រីមតាពិតទេថាសហរដ្ឋអាមេរិកមានគម្រោងនៅក្នុងការធ្វើឃាតទៅលើអ្នកវិទ្យាសាស្ត្រនុយក្លេអែររបស់អ៊ីរ៉ង់មែននោះបើតាមលោកមូហាម៉ាត់ចាវ៉ាតសារីហ្វដែលជារដ្ឋមន្ត្រីការបរទេសរបស់ប្រទេសអ៊ីរ៉ង់នោះបានទៅសេតាមប្រព័ន្ធ Twitter ថាគឺលោកមូសេនហ្វាគ្រីសាដែលជាអ្នកវិទ្យាសាស្ត្រនិងជាអ្នកជំនាញមនុស្សមានសារៈសំខាន់បំផុតរបស់ប្រទេសអ៊ីរ៉ង់ហើយលោកមូហាម៉ាត់ចាវីតសារីហ្វរដ្ឋមន្ត្រីការបរទេសរបស់ប្រទេសអ៊ីរ៉ង់ក៏បានហៅប្រទេសអ៊ីស្រាអែលនឹងថាជាឃាតករស៊ីឈ្នួលឃាតករស៊ីឈ្នួលនោះដោយលោកសារីហ្វបានសម្ដៅទៅលើថាអ៊ីស្រាអែលនឹង ក្រមចារកម្មរបស់អ៊ីស្រាអែលបានរៀបចំជាផែនការវាយប្រហារភេរវកម្មមួយដោយមានការបំផ្ទុះគ្រាប់បែកផងហើយនឹងមានការបាញ់ប្រហារផងទៅលើក្បួនរថយន្តរបស់លោកមូសេនហ្វាគ្រីសាដេសដែលជាអ្នកវិទ្យាសាស្ត្រនៅក្លែអែររបស់ប្រទេសអ៊ីរ៉ង់ហើយពេលនោះក៏មានបាញ់តបតគ្នាដែររវាងក្រុមអង្គរៈរបស់លោកសាដេសហើយនឹងខាង ក្រមភេរវៈជនប៉ុន្តែលោកសាដេសបានរងរបួសធ្ងន់នៅក្នុងហេតុការណ៍ការពីថ្ងៃសុក្រហ្នឹងចុងសប្តាហ៍មុននេះនោះហើយក៏បានបាត់បង់ជីវិតក្រោយពីយកចេញពីកន្លែងហ្នឹងមកអញ្ចឹងបើតាមការអះអាងរបស់លោកមហាម៉ាត់ចាវ៉ាតសារីហ្វថាសហរដ្ឋអាមេរិកហ្នឹងគឺជាអ្នករៀបជួលអ៊ីស្រាអែលឲ្យរៀបចំផែនការវាយប្រហារសម្លាប់ទៅលើអ្នកវិទ្យាសាស្ត្រនុយក្លេអែររបស់ប្រទេសអ៊ីរ៉ង់ ហើយក៏គេមើលឃើញដែរថាសហរដ្ឋអាមេរិកបើសិនជាសហរដ្ឋអាមេរិកជាអ្នកសម្លាប់មែននេះជាមនុស្សទី2ហើយពីព្រោះគេមើលឃើញថាកាលពីដើមខែមករាកន្លងទៅនេះគឺខាងសហរដ្ឋអាមេរិកក៏បានសម្លាប់មេបញ្ជាការកងកម្លាំងយោធាពិសេសនៃឈ្មោះបដិវត្តន៍របស់ប្រទេសអ៊ីរ៉ង់ដែរនៅក្នុងប្រទេសអ៊ីរ៉ាក់ ដោយកាលនោះគឺសហរដ្ឋអាមេរិកបានប្រើយានដ្រូនគឺយានហោះមានមនុស្សបើកបរប្រើមីស៊ីលបាញ់សម្លាប់លោកកាសេមសូឡេម៉ានីដែលជាមេបញ្ជាការកងទ័ពពិសេសនៃឈ្មោះបដិមត្តរបស់អ៊ីរ៉ង់នឹងឲ្យបាត់បង់ជីវិតនៅក្នុងប្រទេសអ៊ីរ៉ាក់ហើយចំណែកលោកមូសេនហ្វាគ្រីសាដេសគឺជាមនុស្សទី2ហើយអញ្ចឹងបើតាមការចោទប្រកាន់របស់អ៊ីរ៉ង់ថា សហរដ្ឋអាមេរិកនឹងគឺជាអ្នកបង្កប់បញ្ជាពិតប្រាកដមែនហើយជាអ្នកដែលកំពុងតែក្តិចត្រួយនៃការឌូតលាស់នៃធនធានមនុស្សរបស់ប្រទេសអ៊ីរ៉ង់នឹងបាទបើចឹងជាសហរដ្ឋអាមេរិកជាអ្នករៀបចំផែនការសម្លាប់នៃវិជាសាស្ត្រនុយក្លេអ៊ែរអ៊ីរ៉ង់វិញតើប្រទេសមហាអំណាចមួយនេះសំអាងទៅលើហេតុផលអ្វីខ្លះទើបធ្វើបែបនេះបាទចំពោះសហរដ្ឋអាមេរិកនឹងនៅតែចោទប្រកាន់ពីព្រោះមនុស្សមិនមែនជារឿងថ្មីទេដែលរុញច្
ោយដោយសារតែអ៊ីរ៉ង់គឺជាប្រទេសមហាអំណាចនៅក្នុងតំបន់មជ្ឈមបូព៌ាហើយអ៊ីរ៉ង់គឺកំពុងតែបន្តមហិច្ឆតាផលិតអាវុធនុយក្លេអ៊ែរអញ្ចឹងហេតុផលសំអាងរបស់សហរដ្ឋអាមេរិកនឹងមាន2ចំណុចសំខាន់ដែលនាំឲ្យមានការលួចធ្វើឃាតទៅលើមន្ត្រីសំខាន់សំខាន់របស់ប្រទេសអ៊ីរ៉ង់ដល់ទៅ2នាក់នេះគឺទី1ដើម្បីកាត់ផ្ដាច់នៅភាពលូតលាស់ខ្លាំងផ្នែកនុយក្លេអ៊ែររបស់ប្រទេសអ៊ីរ៉ង់ពីព្រោះលោកម៉ូសេនហ្វាគ្រីសាដេសគឺជាមនុស្សសំខាន់គឺជាក្រុមជាអ្នកដឹកនាំក្រុមអ្នកជំនាញផ្នែកវិទ្យាសាស្ត្រហើយគេមើលឃើញថាមហិច្ឆតានុយក្លេអ៊ែររបស់ប្រទេសអ៊ីរ៉ង់ដែលមានភាពលូតលាស់ខ្លាំងគឺដោយសារតែលោកហ្វាគ្រីសាដេសនឹងដែរចឹងហើយគឺជាហេតុផលទី1ពីព្រោះលោកដូណាល់ត្រាំកាលពីថ្ងៃទី9ខែវិច្ឆិកាចុងឆ្នាំ2020នេះក៏បានស្នើទៅដល់ក្រសួងការពារជាតិនិងមន្ទីរបញ្ចកោណឲ្យរៀបចំផែនការវាយប្រហារទៅលើទីតាំងនុយក្លេអ៊ែររបស់ប្រទេសអ៊ីរ៉ង់នឹងម្ដងដែរប៉ុន្តែខាងមន្ទីរបញ្ចកោណហើយនិងខាងក្រសួងការពារជាតិរបស់សហរដ្ឋអាមេរិកនឹងបានបដិសេធមិនធ្វើតាមសំណើរបស់លោកត្រាំអញ្ចឹងហើយបានជាលោកត្រាំក្តៅកាហាយរឿងនឹងរហូតដល់ដកលោកម៉ាកអេសពើចេញពីរដ្ឋមន្ត្រីការពារជាតិទោះបីជាប្រធានាធិបតីរូបនេះចិត្តផុតអាណត្តិក៏ដោយហើយក៏ដាក់បញ្ចូលវិញនៅលោក Christopher Miller ដែលជារដ្ឋមន្ត្រីស្ដីទី
nay gro suong ka pi chiet bo sa rot amrik ne pel paichabon nang hai chum noi ti 2 dai che het phol tveu oi sa rot amrik phie yim samlap thun neak chumnieng bo khang prateh irang nang dai keu dai sa ta prateh irang neu tae bangkaen atipol ne knong tambon bangkaen atipol nang keu doy che luka sem soleimani che me banchia ka kong tuop pise skut robo hai chmam parivot irang chang Lucasem Soleimani nung phiu yiem dao pung riech atipol robos khluon nung knong tambon mencham bopia doy che bangkaet che krom sakam chun neu knong prateh Irak neu knong prateh Palestine neu Libang neu Syria ko doy che neu khang prateh Yemen dambei kiep kiep sampon amit robos sa rot amrik neu knong tambon pi pruoh prateh dai che chuntul chruong stuy atipol យោធា របស់ សហរដ្ឋ អាមេរិក នៅ តំបន់ មជ្ឈមណ្ឌល បូព៌ា គឺ មាន ប្រទេស អារ៉ាប៊ី សាអូឌីត ហើយ នឹង ខាង ប្រទេស អ៊ីស្រាអែល អញ្ចឹង ដើម្បី គៀប ទៅ លើ ដើម្បី គៀប ឬ ក៏ ដាក់ អធិពល យោធា ទៅ លើ អារ៉ាប៊ី សាអូឌីត និង អ៊ីស្រាអែល គឺ អ៊ីរ៉ង់ ត្រូវ បញ្ជ្រាត ចូល ក្រុម សកម្មជន របស់ ខ្លួន ដូច ជា ក្រុម Hezbollah ឧទាហរណ៍ Hezbollah នៅ លីបង់ គឺ ជាប់ ព្រំដែន ជាមួយ នឹង អ៊ីស្រាអែល អញ្ចឹង បើ មាន រឿង អី គឺ អ៊ីរ៉ង់ អាច វាយ ប្រហារ អ៊ីស្រាអែល បាន ដោយ ងាយ ដោយ សារ តែ ប្រទេសនេះបានរៀបចំក្រុមសកម្មប្រយុទ្ធរបស់ខ្លួនរួចទៅហើយអញ្ចឹងនិយាយខ្លីមកហេតុផលដែលសហរដ្ឋអាមេរិកវាយប្រហាររឺក៏សម្លាប់អ្នកជំនាញរបស់ខាងប្រទេសអ៊ីរ៉ង់គឺសំអាងទៅលើអ៊ីរ៉ង់នៅតែបន្តមហិច្ឆតាផលិតអាវុធមហាប្រឡាយនិងនៅតែព្យាយាមពង្រីកឥទ្ធិពលក្នុងតំបន់ហ្នឹងបាទចា៎យើងនឹងបន្តតាមដានជួយបន្តទៀតពាក់ព័ន្ធទៅនឹងការចាប់ប្រកាន់របស់អ៊ីរ៉ង់ទៅលើប្រទេសអ៊ីស្រ